គុណជាសិស្សសាលាបឋមសិក្សាភូមិបឹងគេជាកូនកំព្រាឪពុកម្ដាយហើយរស់នៅជាមួយម្ដាយមីងគុណជាក្មេងឆ្លាតស្លោតបោតហើយឧស្សាហ៍គុណខិតខំរៀនសូត្រហើយធ្វើកិច្ចការដោយម៉ត់ចត់អ្នកគ្រូនិងសិស្សឯទៀតស្រឡាញ់គុណគ្រប់គ្រប់គ្នាអ្នកគ្រូអាណិតគុណណាស់ព្រោះគុណមានជីវភាពក្រីក្រជាងសិស្សឯទៀតអ្នកគ្រូបានដឹងថាគុណចូលចិត្តនឹងប៉ិនប្រសពក្នុងការគូរគំនូរគាត់មានបំណងជួយគុណឲ្យខ្លាញ់ជាជាងគំនូរដល់គូតាអ្នកថ្ងៃមួយអ្នកគ្រូបានហៅគុណមកសួរគុណតើឯងចង់ខ្លាញ់ជាគំនូរដែរឬទេគុណលើកដៃសំពះអ្នកគ្រូហើយឆ្លើយដោយស្រងោចស្រងាត់ជំរាបប្រសាសន៍អ្នកគ្រូការងារនេះខ្ញុំចូលចិត្តណាស់ប៉ុន្តែខ្ញុំមិនអាចធ្វើបានទេអ្នកគ្រូញញឹមហើយនិយាយបន្តមិនអីទេបើឯងពេញចិត្តខ្ញុំនឹងទៅនិយាយជាមួយឪពុកមីខ្ញុំឲ្យគាត់ជួយបង្រៀនគាត់ជាជាងគំនូរដ៏ចំណានម្នាក់គាត់ចិត្តល្អណាស់គាត់ធ្លាប់ជួយក្មេងក្រីក្រដូចឯង2-3នាក់រួចមកហើយចំណែកខ្ញុំនឹងជួយផ្នែកសំភារៈឯកុំព្រួយអីគិតតែពីខំរៀនទៅគុណសំពះអរគុណអ្នកគ្រូប៉ុន្មានថ្ងៃក្រោយមកពេលទំនេរគុណបានឆ្លៀតពេលទៅរៀនគូគំនូរពូធឿនបានជួយបង្រៀនគុណដើមស្មោះសរមិនយូរប៉ុន្មានគុណអាចគូរូបភាពខ្លះខ្លះគុណបានជួយគូរូបភាពផ្សេងផ្សេងទុកជាសម្ភារៈសម្រាប់អ្នកគ្រូយកមកបង្រៀនសិស្សឯងសិស្សរាល់ថ្ងៃថ្ងៃមួយពូធឿនបានដឹងអំពីការប្រឡងគំនូរសម្រាប់កុមារនៅក្នុងតំបន់គាត់បានប្រាប់គុណអោគុកដើម្បីយកទៅចូលរួមប្រគួតប្រជែងនឹងគេស្នាដៃរបស់គុណពេលនោះបានជាប់លេខ2ក្រោយមកទៀតមានការប្រឡងម្ដងទៀតលើកទី2នេះគុណទទួលបានលេខ1ព្រមទាំងទទួលរង្វាន់បានយ៉ាងច្រើនបានរង្វាន់យ៉ាងច្រើនគុណសប្បាយចិត្តណាស់គេរត់តែខប់ប្រឹងថែមមួយកម្រិតទៀតតែគេក៏មិនភ្លេចការរៀនសូត្រដែរ2ឆ្នាំក្រោយមកពូធឿនបានហៅគុណឲ្យទៅជួយគុណគំនូររបស់គាត់សម្រាប់លក់គាត់បានឲ្យកម្រៃខ្លះខ្លះដល់គុណគ្រាន់បានបន្តការរៀនសូត្រក្រោយមកទៀតគុណបានចូលរៀនមហាវិទ្យាល័យវិចិត្រសិល្បៈតាមការណែនាំរបស់អ្នកគ្រូនិងពូធឿនគុណអាចរកប្រាក់បានបណ្ដាហើយក្រោយមកគេក៏ខ្លាចជាជាងគំនូរដល់ល្បីម្នាក់គុណមិនដែរភ្លេច